នាំមកជូនដោយឈើរយសាច់ដុំប្រើនីអូទីកាបាំអរគុណណាស់ប្រិយមិត្តទូរទស្សនិកជនជាទីមេត្រីបាទយើងឆ្លងទៅកីឡាអន្តរជាតិវិញម្ដងបាទឃើញថាប្រមុខសហព័ន្ធកីឡាបាល់ទាត់ពិភពលោកហៅកាត់ថា FIFA បាទគឺលោក Gianni Infantino លោកមានជំនឿថានឹងអាចមានមតិភាគច្រើនគាំទ្រឲ្យអង្គការបាល់ទាត់ពិភពលោកមួយនេះមានការរៀបចំបាទគឺ2ឆ្នាំម្ដងនេះលោកសង្ឃឹមណាបាទប្រសិនបើការប្រជុំបាទគឺលំដាប់កម្ពូលបាទគឺរបស់អង្គការបាល់ទាត់ពិភពលោកនេះបាទគឺប្រព្រឹត្តទៅហើយមានការគ្រប់គ្រងយ៉ាងពេញទំហឹងមែននោះសហព័ន្ធកីឡាបាល់ទាត់បាទគឺពិភពលោកនឹងទទួលបានចំណូលបាទគឺរហូតដល់ទៅ4កដកសញ្ញា4 billion USD ឯណោះបាទគឺច្រើនជាងការប្រកួតរៀងរាល់4ឆ្នាំម្ដងអញ្ចឹងយើងសបញ្ជាក់ឲ្យឃើញថាការរៀបចំឲ្យមាន2ឆ្នាំម្ដងនេះគឺលុយធំជាងគេគឺលុយធំជាងគេតែម្ដងនៅក្នុងនោះបាទគឺគេបានបញ្ជាក់ថាបាទគឺទំហំទឹកប្រាក់បាទក្នុងចំណោមបាទគឺពី48វគ្គព្រិចព្រាត់បាទគឺចាប់ដើមពីឆ្នាំ2026តទៅនឹងកើនឡើងរហូតដល់11កដកសញ្ញាបាទគឺ4 billion តែម្ដងបាទគឺច្រើនមែនតើបាទគឺជាទំហំទឹកប្រាក់មួយប៉ុន្តែអ្វីដែលសំខាន់បាទគឺនៅកិច្ចប្រជុំកម្ពុជាពិភពលោកនេះដែលមានសមាជិកចំនួន211ប្រទេសដែលជាសមាជិកក្រោមអាវ៉ាតនោះគឺមាន2សហព័ន្ធបាទគឺ2តំបន់គឺតំបន់អឺរ៉ុបនិងតំបន់អាមេរិកខាងត្បូង2នាក់នេះគឺដាច់ខាតហើយគឺប្រឆាំងមិនគ្រប់គ្រងឲ្យមានការប្រកួតបាទគឺបាល់ទាត់ពិភពលោក2ឆ្នាំម្ដងនោះទេបាទគឺកើតឡើងបាទគឺដោយសារលោកតាបារាំងបាទគឺលោកអាសងវង្សែបច្ចុប្បន្នលោកជាមន្ត្រីជាន់ខ្ពស់អភិវឌ្ឍបាល់ទាត់របស់ពិភពលោកដែរនោះបាទគាត់អតីតគ្រូអាសននោះគឺបង្កើតឲ្យមានគំនិតថាឲ្យមានបាទគឺបាល់ទាត់ពិភពលោក2ឆ្នាំម្ដងមុនគេដល់អញ្ចឹងតើឥឡូវនេះយកមកធ្វើមហាសន្និបាតប្រជុំកិច្ចកម្ពុជារបស់សហព័ន្ធបាល់ទាត់ពិភពលោកហើយយើងរងចាំមើលថាតើបាទគឺការអនុម័តមានសម្លេងគាំទ្រប៉ុន្មានឲ្យមានរៀបចំការប្រកួតបាល់ទាត់ពិភពលោករៀងរាល់2ឆ្នាំម្ដងនោះអរគុណយើងឆ្លងទៅបាទគឺកីឡាមួយទៀតបាទតាក់ទងនឹងកីឡាដ្ឋាន Wembley ដែលស្ថិតនៅកណ្ដាលទីក្រុងឡុងរបស់ប្រទេសអង់គ្លេសបាទគឺដែលជាកន្លែងរៀបចំបាទគឺការប្រកួតលក្ខណៈអន្តរជាតិសម្រាប់ក្រុមជម្រើសជាតិអង់គ្លេសសម្រាប់ការប្រកួតអេវ៉ាន់ធំដូចជាតន្ត្រីដូចជាកម្មវិធីធំឥឡូវនេះទៅជាកន្លែងចាក់វ៉ាក់សាំងឲ្យរដ្ឋាភិបាលឈរជាជួរឲ្យដើម្បីចាក់ឲ្យប្រកាសអាសន្នឲ្យនៅក្នុងអង់គ្លេសចូលឲ្យឥឡូវនេះCOVID-19 ហើយមានប្រភេទបំលែងថ្មីមួយទៀតហើយបាទមកតទៀតឥឡូវនេះឈរតម្រៀបជួរគ្នាតែម្ដងហើយក្នុងនោះលោកអភិបាលក្រុងឡុងបាទគឺលោកសាឌីខានបានបញ្ជាក់ថាយើងត្រូវរួមគ្នាចូលរួមទប់ស្កាត់ការពារបាទគឺនៅជំងឺដ៏កាចសាហាវនេះតែម្ដងមួយទៀតកីឡាដ្ឋាន Etihad Stadium ដែលជាកន្លែងទឹកដីរបស់ក្រុម Manchester City ក៏យកធ្វើជាកន្លែងបាទគឺរៀបចំនិងចាក់វ៉ាក់សាំងជូនប្រជាពលរដ្ឋនៅក្នុងតំបន់នោះផងដែរយើងមើលទៅដល់ចាប់ផ្ដើមមកហើយបាទគឺធំធេងមែនទែនហើយមួយទៀតបាទគឺ Club Bristol ដែលស្ថិតនៅក្នុងក្របខ័ណ្ឌលំដាប់ទី2របស់ប្រទេសអង់គ្លេសក៏យកធ្វើជាកន្លែងបាទរៀបចំចាក់វ៉ាក់សាំងដែរបាទគឺ COVID-19 ដើម្បីជំរុញបាទគឺឲ្យបានច្រើនចឹងហើយបាទគឺពុកម៉ែបងប្អូនប្រជាពលរដ្ឋបាទគឺបានដឹងគុណនិងអរគុណដល់រាជរដ្ឋាភិបាលសម្ដេចតេជោដែលលោកមាននយោបាយបាទគឺស្រោចបាទវ៉ាក់សាំងចាក់វ៉ាក់សាំងឲ្យប្រជាពលរដ្ឋយើងគ្រប់គ្នាទៅគឺយើងធូរស្បើយណារដ្ឋាភិបាលចាធូរស្បើយមែនតើអញ្ចឹងប្រទេសអឺរ៉ុបដែលកំពុងតែចាត់ទុកថាជាប្រទេសរីកចម្រើនដែលគេមិនជឿគេមិនចង់ចាក់នោះឥឡូវជួបបញ្ហាមែនតែម្ដងបាទគឺហើយយើងមិនសើចមិនយំទេមានន័យថាការចូលរួមចាក់ឲ្យច្រើនទៅយើងបន្ថយបាទគឺអាហ្នឹងវាទៅឆ្ងាយយើងទាំងអស់គ្នាអរគុណយើងឆ្លងទៅកីឡាថ្មីបាទឃើញថាទីផ្សារដោះដូរកីឡាករគេបើកជាលើកទី2នៅរដូវរងាពលគឺនៅខែមករានេះទៀតហើយមានន័យថាការដោះដូរកីឡាករបាទគឺមួយរដូវកាលមាន2ដងគឺរដូវក្តៅនិងរដូវរងាពាក់កណ្ដាលបាទគឺយុទ្ធនាការនៃការប្រកួតលីកអាជីពកីឡាករល្បីឈ្មោះមួយចំនួនកិច្ចសន្យាបានអស់ដូចជាប៉ូលផុកបាបាទកិច្ចសន្យារបស់គេនឹងចប់នៅរដូវក្តៅខាងមុខនេះហើយបាទគឺនៅឆ្នាំ2022អញ្ចឹងកីឡាកររូបនេះបាទគឺអាចចាក់ចេញទៅរកក្លឹបថ្មី
ឬក៏ពន្យាកិច្ចសន្យាលេងនៅជាមួយ Man U បន្តទៀតឬក៏បាទគឺអាចទៅរកបាទគឺកន្លែងណាដែលមានចំណូលច្រើនតាមដែលគេអាចទៅបានបន្តមកទៀតកីឡាករជើងចាស់របស់អេស្ប៉ាញហ៊ួនម៉ាល់តាក៏កិច្ចសន្យារបស់គេបាទគឺនឹងត្រៀមចប់នៅ Old Trafford ឆ្នាំ2022នេះហើយអញ្ចឹងកីឡាកររូបនេះមានសិទ្ធិដោះដូរទៅរកក្លឹបថ្មីបានបាទគឺតាមការចង់របស់ខ្លួនមួយទៀតកីឡាករវ័យក្មេងដែលមានទេពកោសល្យល្អហើយគេចាត់ទុកថាជាអ្នកស្នងពីមេស៊ីឬក៏រ៉ូណាល់ដូបាទឥឡូវនេះយើងទៅដល់លូវីសសូរ៉េសវិញបាទសូរ៉េសនេះក៏ចប់ដែរហើយបាទគឺនៅបញ្ចប់រដូវក្តៅនេះជាមួយនឹងអាទីតកូម៉ាឌ្រីតបាទគាត់ឈានចូលដល់វ័យបាទគឺ34ឆ្នាំហើយយើងបន្តទៅមួយទៀតបាទលីភាពដាក់រូបមកខ្ញុំនិយាយតាមវិញបាទគឺល្អជាងបាទគឺយើងទៅមួយទៀតទៅបាទតាក់តងនឹងដេបេលេណាបាទអូសាម៉ាដេបេលេបាទកីឡាកររបស់ក្រុម SC បាសេឡូណានេះនៅក្មេងប៉ុន្តែគាត់នឹងចប់ហើយខ្ញុំគិតថាគាត់ចេញច្រើនជាងព្រោះថាបើនៅទៀតតម្លៃពលកម្មគាត់ថ្លៃគាត់ថ្លៃអញ្ចឹងបាសេឡូណាកំពុងតែជួបវិបត្តិហងបាទគាត់នឹងបាទគឺត្រូវចាក់ចេញហើយយើងបន្តទៅមួយទៀតកីឡាករអាសង់ទីនបាទអាសង់ទីនក៏អញ្ចឹងដែរបាទគឺកីឡាករប៉ាឡូឌីបាឡាកីឡាកររូបនេះមករួមជាមួយនឹងជូបន្ទើសតាំងពីឆ្នាំ2015មកផ្លាស់មកពីក្រុមប៉ាឡាម៉ូឥឡូវនេះគឺជាកិច្ចសន្យាឆ្នាំចុងក្រោយដែរហើយដែលលោកត្រូវចាក់ចេញបាទបន្តមកទៀតកីឡាករអន្តរជាតិអេស្ប៉ាញបាទអ៊ីស្កូបាទកីឡាកររូបនេះក៏ជាប់ជាមួយនឹងក្រុមរ៉េម៉ាឌ្រីតខ្ញុំថាគាត់ល្អប៉ុន្តែទុកគាត់ចោលនេះកីឡាកររូបនេះសមាជិកពានរង្វាន់ទ្វីបអឺរ៉ុបអាយុក្រោម21ឆ្នាំរបស់អេស្ប៉ាញបាទសម័យខ្ញុំឡាយបាទឥឡូវហ្នឹងគាត់នឹងល្អខ្លាំងណាស់ដល់ឥឡូវគាត់ជាអត់សូវបានលេងមិនដឹងថាគ្រូគាត់អត់ចូលចិត្តឬក៏យ៉ាងម៉េចបាទកីឡាកររូបហ្នឹងបន្តមកទៀតកីឡាករជើងចាស់សញ្ជាតិបារាំង Alexander Lacazette គាត់ជាប់ជាមួយនឹង Arsenal នៅឆ្នាំនេះដែរហើយអញ្ចឹងក្លឹបណាអាចចាយចៅគាត់បានបាទទៅរកក្លឹបថ្មីតែម្ដងបន្តមកទៀតកីឡាករ Basic បាទគឺវីរៈបរិះរបស់ Liverpool គេចង់ភ្លេចគាត់ហើយ Divock Origi ដែលសុទ្ធជួយឲ្យ Liverpool ឈ្នះ Champions League នោះដោយសារបាទគឺមាន Mohamed Salah និង Sadio Mane នោះល្អជាងអញ្ចឹងទៅគឺចង់ភ្លេចគាត់តែម្ដងបាទគឺសម្រាប់ Liverpool មួយទៀតកីឡាករអ៊ីតាលីបាទគឺកីឡាករ Lorenzo បាទគឺ Insigne បាទគាត់នឹងអាចចប់ជាមួយនឹង Napoli ដែរហើយទៅរកក្លឹបថ្មីហើយមួយទៀត Carabel បាទ9ឆ្នាំហើយចេញទៅជាមួយនឹង Real Madrid អត់សូវទេទៅមុខមិនរួចមកក្រោយមិនរួចប៉ុន្តែគាត់ក៏ល្អដែរបាទសម្រាប់កីឡាករនេះមួយទៀតកីឡាករអន្តរជាតិដាណាម៉ាកបាទគឺអង់ដ្រេបាទ Christensen ក៏ចប់ដែរជាមួយនឹង Chelsea អាចទៅរកក្លឹបថ្មីបានហើយមួយទៀតល្អជាងគេដែលគេចង់បានជាងគេនេះអង់តូនីអូ រ៉ូឌីហ្គើអូល្អខ្លាំងណាស់បាទ Real ក៏ចង់បានប៉ារីសជូវិនទ័សហ្នឹងបាទចង់បានគាត់បាទមួយទៀតកីឡាករជើងចាស់បាទគឺ Fernandinho បាទគឺក៏ចប់ដែរហើយលោកអាចទៅរកក្លឹបថ្មីបានណោះអរគុណឥឡូវយើងត្រឡប់មកមើលព័ត៌មានកីឡាផ្លៃកម្មវិធី Gala Dinner វិញបាទគឺអាហារសាមគ្គីរបស់សហព័ន្ធកីឡាប្រណាំងយានយន្តហើយកាត់ថា FIA Max Verstappen បាទគឺទទួលពានរង្វាន់បាទគឺជួយឲ្យក្រុម Red Bull បាទឈ្នះ Lewis Hamilton បាទគឺឈ្នះតែម្ដងបាទគឺវ័យ24ឆ្នាំសញ្ជាតិហូឡង់បាទជាកីឡាករអស្ចារ្យប្រចាំឆ្នាំបាទគឺយកឈ្នះក្រុម Mercedes បាទគឺនៅឆ្នាំនេះមួយទៀតកីឡាករល្បីៗបាទគឺចូលរួមប្រណាំងបាទកម្មវិធីបាទគេហៅថា Inaugural កម្មវិធីថ្មីចាប់ផ្ដើមនៅឆ្នាំសិតតែ Superstar ល្បីៗបាទមានក្រុមជាច្រើនមាន Nico Rosberg ដែលគាត់ធ្លាប់ជាឈ្នះនៅក្នុង Formula 1 ឥឡូវនេះគាត់មកបើករថយន្តប្រភេទនេះនៅក្នុងកម្មវិធីបាទគឺ Extreme E Championship បាទគឺបានបញ្ចប់ទៅហើយបាទក្រុមរបស់គាត់ក៏ជាអ្នកទទួលបានជោគជ័យនៅក្នុងប្រភេទនេះនេះគឺគេសូប្រភេទរថយន្តដើម្បីតាក់ទាញបាទគឺអ្នកគ្រប់គ្រងនៅជុំវិញពិភពលោកដល់ឡែកយើងមើលការប្រកួតប្រណាំងកង់កម្មវិធី Tour of Spain ប្រទេសអេស្ប៉ាញណាឬគេហៅថា Volta de España ឆ្នាំនេះចេញពីប្រទេសហូឡង់បាទគឺចាប់ផ្ដើមបាទគឺចេញពីប្រទេសហូឡង់បាទគឺចេញពីទីក្រុងបាទគឺ Utrecht បាទគឺប្រទេសហូឡង់បាទគឺឆ្នាំនេះគឺជាឆ្នាំទី77ឆ្នាំហើយបាទការប្រកួតប្រណាំងកង់ចេញផែនទីហើយស្រេចបាទហើយជាលើកទី4ដែលចេញពីប្រទេសហូឡង់ហើយមាន21ដំណាក់កាលបាទគឺនឹងបញ្ចប់តែម្ដងបាទអរគុណចុងក្រោយមួយទៀតចាស់ទៅមើល Nadal បាទគឺ Nadal ឆ្លង COVID-19 បាទ19ទៀតហើយកីឡាករនោះទៅជាពីរបួសហើយធ្លាប់ឈ្នះជើងឯក Grand Slam រហូតដល់ទៅ20សម័យឯណោះ
បាទគាត់មាន COVID-19 សួរដៃគូទាំងពីរបន្តិចថានៅតំបន់អឺរ៉ុបហ្នឹងគេចាត់ទុកថា COVID នេះជាជំងឺធម្មតាឬយ៉ាងម៉េចរតនានោះដូចគេអត់ខ្លាចឬយ៉ាងម៉េច គេគិតថាធម្មតាខ្ញុំគិតចឹងបើសិនយើងតាមព័ត៌មានទៅ បាទព័ត៌មានពីដើមមកយើងតក់ស្លុតណានៅអេស្ប៉ាញអ៊ីតាលីរងគ្រោះជាងគេមែនទេចាប់ដើមមកស្លាប់ដូចរៀលពេញទាំងអស់ប៉ុន្តែឥឡូវពួកគាត់នៅតែមិនព្រមចាក់នៅកីឡាករហេតុអីគាត់អត់ព្រមចាក់មូលហេតុអីគាត់គិតថាសុខភាពគាត់ខ្លាំង បាទជាពិសេសឥឡូវមានច្បាប់ចេះតែរំកិលហើយដូចនៅក្នុងក្របខ័ណ្ឌ NBA របស់សហរដ្ឋអាមេរិកអីបាទគឺប្រឆាំងច្រើនអ្នកធ្វើច្បាប់ថាឲ្យចាក់តែមិនចាក់អត់ឲ្យលេងតែពួកហ្នឹងមិនចូលលេង big name មិនចូលលេងវាអត់បានចំណូលក្លឹបហ្នឹងក៏ពិបាកដែរវាពាក់ព័ន្ធគ្នាអញ្ចឹងតែទាំងប្រទេសតែម្ដងបាទសូមអរគុណសូមបាត់ត្រឹមហ្នឹងទៅបាទសូមអរគុណបាទពីកម្មវិធីរបស់យើងក្នុងវគ្គនេះសូមអរគុណទៅដល់នីអូទីកាបាមឈឺជុករយគ្រិចថ្លោះសូមប្រើនីអូទីកាបាមនិងអរគុណជាបន្តទៀតទៅដល់ខាណាសូនអស់កំបល់បញ្ហាស្បែកហើយវគ្គក្រោយទូរទស្សនិកជននឹងបានតាមដាននៅព័ត៌មានសិល្បៈកំសាន្តនៅពេលនេះកម្មវិធីរបស់យើងសូមពេលសម្រាប់បន្តិចសិន